អ្នកគ្រូប៉ែនអយឆវានីបានចេញមកបកស្រាយពពាន់ជាមួយនឹងករណីរឿងគ្រោះថ្នាក់ចរាចរណ៍ប៉ុន្មានថ្ងៃមុនដែលបង្កឲ្យមានការភ្ញាក់ផ្អើលនោះបងប្អូនជាទីគោរពរាប់អានក្រោយពេលដែលល្បីថាអ្នកគ្រូប៉ែនបានទ្ះអ្នកជិះម៉ូតូអ្នកគ្រូប៉ែនបានអះអាងថាគាត់មិនបានទ្ះឬក៏មិនបានប៉ះពាល់ជាមួយនឹងយុវជននោះនោះទេដោយយុវជននោះគឺជាអ្នកជិះមកបុកឡានគាត់ដោយខ្លួនឯងហើយមិនត្រឹមតែបណ្ដោះក៏មិនមានករណីណាមួយគឺ តើតៃបតອບចំពោះយុវជននោះដូចគ្នាដែរពពាន់ជាមួយនឹងបញ្ហានៃការបោស្្រៃរបស់អ្នកគ្រូប៉ែននៅពេលថ្មីថ្មីនេះគឺជាការបញ្ជាក់បន្ថែមនិងឆ្លើយតបជាមួយនឹងមនដាសាព័រមីននឹងក៏ដូចជាពពាន់ជាមួយនឹងអ្នកបំផង់ព័រមីនទាំងនេះនៅក្នុងនោះផងដែរស្របពេលដែរអ្នកគ្រូប៉ែនបានអំពីវនាលសំបីតាមលោកផៃវណ្ណា ក៏បានស្នើឲ្យលោកមកជួបអ្នកគ្រូនិងដើម្បីយកពររមីនពីអ្នកគ្រូផងដែរប៉ុន្តែរហូតមកទុននឹងពេលបច្ចុប្បន្នពះពន់ជាមួយនឹងអ្នកគ្រូប៉ះនៅតែជាប្រធានបត្យយ៉ាងក្ដៅគគុក រហូតមកដល់ថ្ងៃទី3ខែកញ្ញាឆ្នាំ2023នេះគឺអ្នកគ្រូប៉ែតនៅតែតន្តឹងរងចាំនៅការសម្រប់សម្រួលណាមួយពីយុវជនខាងលេពីព្រោះថានេះគឺជាការយល់ច្រឡំហើយឡានរបស់អ្នកគ្រូគឺចតចល់នៅក្នុងផ្ទះតែបំណដោយមកបុកឡានរបស់គាត់នៅខាងមុខផ្ទះដែលចតនៅក្នុងផ្ទះ និងមិនត្រឹមតែប៉ុណ្ណោះធ្វើឲ្យប៉ះពាល់របស់គាត់បន្តិចបន្តួចហើយនៅក្នុងហេតុការណ៍នេះគឺអ្នកគ្រូបានបញ្ជាក់ឲ្យបញ្ជាក់ទៀតគឺมันបានតែកំ ple ียงយុវជននោះនោះឡើយដូចច្នុកកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀត លោកម៉ែបងប្អូនជាទីគោរពរាប់អានពែព័ន្ធជាមួយនឹងរឿងថ្មីថ្មីនេះដែលក compong តែផ្ទុនៅការចាប់អារម្មណ៍ពែព័ន្ធជាមួយនឹងអ្នកគ្រូប៉ែតស្រីដែលត្រូវបានយុវជនម្នាក់ចោប្រក annt ថាបានតែកំភ្លៀងខ្លួនចំនួន5កំភ្លៀងហើយយកម៉ូតូទៅចាក់សោទាប្រាក់ចំនួន500ដុល្លារនិងមិនត្រឹមតែបំណុលចុងក្រោយគឺនៅសល់300ដុល្លារហើយចុងក្រោយមកទៀតគឺនៅសល់ តែឲ្យម៉ូតូទៅលើយុវជនទៅវិញហើយឲ្យ50ដុល្លារទៅវិញដើម្បីបញ្ចប់រឿងប៉ុន្តែមិនដូច្នោះនោះទេយុវជនរូបនោះគឺមិនទទួលឡើយដោយសារតែលើកឡើងថាឲ្យពុកម្តាយខ្លួនមានលុយដើម្បីសងទៅកាន់អ្នកគ្រូអញ្ចឹងខ្លួននឹងមិនទទួលយកលុយប៉ុណ្ណឹងទេគឺម្តាយរបស់យុវជនខាងលើបានប្រកាសប្តឹងទៅសំណងពីអ្នកគ្រូរហូតទៅដល់3000ដុល្លារនឹងដាក់ពាក្យប្តឹងទៅកាន់តឡាការថែមទៀតផង ប៉ុន្តែបើយើងទៅតាមការបកស្រាយរបស់អ្នកគ្រូប៉ែតគឺអ្នកគ្រូប៉ែតបានបញ្ជាក់ថាសមัติកិច្ចបានបញ្ជាក់ប្រាប់គាត់ថាឡានរបស់គាត់ចតស្ងៀមនៅក្នុងផ្ទះនេះគេហៅថាមកបុកដោយផ្ទល់តែម្ដងមិនមែនហៅថាជាករណីគ្រោះថ្នាក់ចរាចរណ៍នោះទេពីព្រោះថារថយន្តរបស់គាត់នៅស្ងៀមมันមានករណី ទៅបើកបឬក៏ធ្វើចរាចរណ៍នៅលើដងផ្លូវឡើយហើយនៅក្នុងករណីដែលឈានចောက်ទៅដល់ករណីគ្រោះថ្នាក់ចរាចរណ៍គឺມັນត្រឹមត្រូវឡើយហើយនៅក្នុងនោះផងដែរអ្នកគ្រូបានបញ្ជាក់ថារថយន្តរបស់គាត់ទើបតែយោគបានមក2ថ្ងៃតែប៉ុណ្ណោះហើយយោគមកនឹងក៏ខូចទៀតត្រូវបានយោគចោលក라서ម្ដងរួចទៅហើយនៅក្នុងការយោគមក2ម្ចាស់អ្នកលក់អនឡាញមួយកន្លែងដែលនៅ យកមកក្នុងថ្ងៃទី28ខែសីហាឆ្នាំ2023នេះអ្នកគ្រូប៉ែក៏បានបញ្ជាក់ទៀតថាគឺអ្នកគ្រូប៉ែគឺមិនទាន់បានដាក់ពាក្យបង្ដឹងនៅឡើយរហូតមកដល់ថ្ងៃទី3ដោយសារតែសមាជិកគាត់បានបញ្ជាក់ថាឲ្យមានការស្របសម្រួលទៅពីព្រោះថារឿងនេះវាមិនមែនជារឿងអីធំដុំឡើយហើយរឿងនេះអាចជាការយល់ច្រឡំតែប៉ុណ្ណោះ ពេលពន្យល់ជាមួយនឹងរឿងនេះផងដែរយើងមានតែរងចាំមើលទាំងអស្ចារ្យតែប៉ុណ្ណោះថាគ្រប់ភាគីទាំងសងខាងនឹងធ្វើយ៉ាងដូចម្តេចដោយចំណុចព័រមីនីមានປັນញដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like